ទីក្រុងខ្មោច6កន្លែងត្រូវបានគេបោះបង់ចោលនៅលើពិភពលោកសង្គ្រាមបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធនៃទីក្រុងដែលធ្លាប់តែល្បីល្បាញកាលពីមុនមកតួយ៉ាងដូចជាទីក្រុងខាងក្រោមនេះបើនិយាយពីកេរ្តិ៍ឈ្មោះវិញគឺធ្លាប់ល្បីល្បាញជុំវិញពិភពលោកក៏ប៉ុន្តែមកទល់បច្ចុប្បន្ននេះទីក្រុងទាំងនេះត្រូវបានគេបោះបង់ចោលក្លាយជាទីក្រុងខ្មោចរហូតមកទល់សព្វថ្ងៃនេះទី1 Dorothy ទីក្រុង Alberta ប្រទេសកាណាដាមានទីតាំងស្ថិតនៅក្នុងតំបន់ Alberta នៃ កង់ ទីក្រុងនេះមានប្រជាជននៅក្នុងតំបន់រស់នៅខ្លះៗដែរនៅពេលទៅដល់អ្នកនឹងឃើញវត្ថុបុរាណដែលត្រូវបានគេបោះបង់ចោលតាំងពីសម័យដើមសតវត្សទី20 Dorothy ធ្លាប់ជាទីក្រុងល្បីនិងមានប្រជាជនរស់នៅច្រើននៅលើកំពូលភ្នំអំឡុងទសវត្សរ៍ឆ្នាំ1920ទោះយ៉ាងណាភាពរុងរឿងនោះមានមិនយូរឡើយទីបំផុតវាក៏ត្រូវបានគេទុកចោលដូចគ្នាទី2 Tumut ទីក្រុង West Virginia សហរដ្ឋអាមេរិកនៅដើមសតវត្សទី20ទីក្រុង Tumut គឺជាទីក្រុងរីកចម្រើនមួយដែលមានអាជីវកម្មនិងកន្លែងសម្រាប់ពាណិជ្ជកម្មនិងផ្លូវដែកសន្តាគារ Douglas ដែលមាន100បន្ទប់បានបើកនៅឆ្នាំ1901ហើយបានក្លាយជារមណីយដ្ឋានដែលត្រូវបានគេស្គាល់ទូទាំងប្រទេសវាត្រូវបានដុតបំផ្លាញនៅឆ្នាំ1930ជាការចាប់ផ្ដើមនៃការធ្លាក់ចុះនៃវិបត្តិផ្សេងៗដែលបានធ្វើឲ្យ Tumut ក្លាយជាទីក្រុងខ្មោចនៅទសវត្សរ៍ឆ្នាំ1950ទី3កំពង់ផែ Attu ទីក្រុង Tasmania នៃប្រទេសអូស្ត្រាលីកំពង់ផែ Attu គឺជាទីប្រជុំជនតូចមួយនិងជាកន្លែងតាំងទីលំនៅសម្រាប់ផ្ដន្ទាទោសនៅ Tasmania នៃប្រទេសអូស្ត្រាលីចាប់តាំងពីឆ្នាំ1833ដល់ឆ្នាំ1853វាគឺជាទិសដៅសម្រាប់ជនល្មើសអង់គ្លេសតែប៉ុណ្ណោះបន្ទាប់ពីត្រូវបានផ្ដន្ទាទោសពីបទឧក្រិដ្ឋដែលត្រូវពួកគេប្រព្រឹត្តនៅពេលដែលមកដល់អូស្ត្រាលីទី4 Fortlandia ប្រទេសប្រេស៊ីលត្រូវបានបង្កើតឡើងនៅឆ្នាំ1928ដោយលោក Henry Ford និងក្រុមហ៊ុន Ford Motor ដែលមានគោលបំណងចម្បងរបស់ខ្លួនដើម្បីផលិតកៅស៊ូពីដើមឈើនៅក្នុងព្រៃ Amazon ទោះជាយ៉ាងណាក៏ដោយគម្រោងរបស់ក្រុមហ៊ុន Ford ត្រូវបានបរាជ័យហើយវាត្រូវបានគេបោះបង់ចោលនៅឆ្នាំ1934ទី5ពីរ៉ាមីដាននៃប្រទេសណ័រវេវាត្រូវបានគេបង្កើតឡើងជាសហគមន៍រ៉ែធ្យូងថ្មដោយរុស្ស៊ីនៅឆ្នាំ1910ទីប្រជុំជនដាច់ស្រយាលនៅប្រជុំកោះ Svalbard មានប្រជាជនជាង 1000 នាក់នៅឆ្នាំ1927វាត្រូវបានលក់ទៅឲ្យសហភាពសូវៀតដែលបានបន្តការរុករករ៉ែបានដោយជោគជ័យរហូតដល់ឆ្នាំ1998នៅពេលដែលធនធានចុងក្រោយត្រូវបានទាញយកទោះជាយ៉ាងណាវាក៏លែងមានន័យអ្វីបន្តទៀតក្រោយពីបានទុកចោលទី6កោះ Spinaluga នៃប្រទេសក្រិក Spinaluga វាស្ថិតនៅក្នុងភូមិភាគឦសានដំបូងមិនមែនជាកោះនោះទេក្នុងអំឡុងពេលកាន់កាប់វាគ្រាន់តែជាឆ្នេរសមុទ្រសម្រាប់គោលបំណងសាងសង់បន្ទាយមួយតែប៉ុណ្ណោះនៅឆ្នាំ1715 Ottoman Turk បានកាន់កាប់លើការគ្រប់គ្រងរបស់ Venetian រហូតដល់ការបះបោររបស់ Cretan នៅចុងសតវត្សទី19ហើយចុងក្រោយកោះនេះក៏ត្រូវបានទុកចោលមកដល់សព្វថ្ងៃនេះ